អ៊ីស្រាអែលចាប់ផ្ដើមបើកការវាយសងសឹកវិញលើអ៊ីរ៉ង់ហើយដែលតាមសេចក្តីរាយការណ៍មកថាអ៊ីស្រាអែលបានបាញ់ដ្រូននិងបាញ់មីស៊ីលចូលទៅខាងក្នុងនៃទឹកដីអ៊ីរ៉ង់ហើយមីស៊ីលមួយគ្រាប់ធ្លាក់ចំអាកាសយានដ្ឋានមួយរបស់អ៊ីរ៉ង់ទៀតផងសេចក្តីរាយការណ៍របស់សារព័ត៌មាននៃបណ្ដាញផ្សាយព័ត៌មាន ABC News បានធ្វើសេចក្តីរាយការណ៍នៅមុននេះបន្តិចបានដឹកថាអ៊ីស្រាអែលចាប់ផ្ដើមបើកការវាយប្រហារដោយឈុតដំបូងនៅព្រឹកព្រលឹមថ្ងៃសប្តាហ៍នេះគឺការវាយប្រហារដោយគ្រាប់មីស៊ីលនិងដ្រូនចូលទៅខាងក្នុងនៃទឹកដីអ៊ីរ៉ង់បណ្ដាញផ្សាយព័ត៌មាននៃប្រទេសអ៊ីរ៉ង់ក៏បានចុះផ្សាយផងដែរថាស្នូផ្ទុះជាច្រើនបានលាន់ឮនៅអាកាសយានដ្ឋានមួយក្នុងទីក្រុង Isfahan តែមិនទាន់ដឹងពីមូលហេតុនៅឡើយនោះទេប៉ុន្តែបណ្ដាញផ្សាយព័ត៌មាន CNN បានដឹងថាស្នូផ្ទុះនោះប្រហែលជាអ៊ីស្រាអែលវាប្រហារដោយបាញ់មីស៊ីលយ៉ាងតិចមួយគ្រាប់លើអាកាសយានដ្ឋានមួយនៅទីក្រុងនេះដែលស្ថិតនៅភាគកណ្តាលនៃប្រទេសអ៊ីរ៉ង់ការវាយប្រហាររបស់អ៊ីស្រាអែលគឺនៅព្រឹកព្រលឹមថ្ងៃសុក្រទី19មេសានេះបណ្ដាញផ្សាយព័ត៌មាន CNN របស់សហរដ្ឋអាមេរិកបន្តចុះផ្សាយថាអ៊ីស្រាអែលវាយប្រហារនេះដូចជាមានកម្រិតនៃការវាយប្រហាររបស់អ៊ីស្រាអែលប៉ុន្តែក៏ជាសញ្ញានៃការដែលអ៊ីស្រាអែលចាប់ផ្ដើមឲ្យសញ្ញាទៅរ៉ង់ថាអ៊ីស្រាអែលបើកការវាយប្រហារនេះគឺជាការវាយប្រហារក្នុងទម្រង់ចាប់ផ្ដើមសងសឹកអ៊ីរ៉ង់វិញហើយកាលពីថ្ងៃទី1មេសាអ៊ីរ៉ង់បានចោទអ៊ីស្រាអែលថាបានបើកការវាយប្រហារមួយដោយបាញ់មីស៊ីលពីយន្តហោះចម្បាំងរបស់អ៊ីស្រាអែលបាញ់ចំស្ថានកុងស៊ុលមួយរបស់អ៊ីរ៉ង់នៅក្នុងទីក្រុងដាម៉ាស់នៃប្រទេសសេរីបណ្ដាលឲ្យស្លាប់មេទ័ពរបស់អ៊ីរ៉ង់យ៉ាងតិច2នាក់និង11នាក់ជាកូនទាហានជាបុគ្គលិកទូតស្លាប់ផងដែរអ៊ីរ៉ង់ប្រកាសសងសឹកដោយចាប់ផ្ដើមសងសឹកកាលពីយប់ថ្ងៃសៅរ៍រំលងអាធ្រាត្រចូលថ្ងៃទី14មេសាដែលអ៊ីរ៉ង់បាញ់គ្រាប់មីស៊ីលនិងដ្រូនយ៉ាងតិច350គ្រាប់នេះជាការបញ្ជាក់របស់អ៊ីស្រាអែលអ៊ីស្រាអែលបញ្ជាក់ថាមីស៊ីលបាលីស្ទិករបស់អ៊ីរ៉ង់ជាមីស៊ីលដែលមានសក្តានុពលកម្លាំងខ្លាំងបំផុតរបស់អ៊ីរ៉ង់នោះគឺ120គ្រាប់មីស៊ីលគ្រូស30គ្រាប់ដ្រូន170គ្រាប់ហើយបន្ថែមទៀតនេះអ៊ីស្រាអែលអង្គថាអ៊ីរ៉ង់បាញ់មីស៊ីល20គ្រាប់ថែមទៀតប៉ុន្តែត្រូវបានបាញ់ទម្លាក់ស្ទើរតែទាំងអស់អគ្គសេនាធិការរបស់កងទ័ពអ៊ីស្រាអែលអង្គថាបានបាញ់ទម្លាក់ស្ទើរតែទាំងអស់នោះគឺ 99% ប្រព័ន្ធការពារដែនការរបស់អ៊ីស្រាអែលបាញ់ធ្លាក់មីស៊ីលនិងដ្រូនរបស់អ៊ីរ៉ង់ស្ទើរតែទាំងអស់អ៊ីស្រាអែលប្រាប់ទៅរងថាជាពំរួចទីគឺអ៊ីស្រាអែលត្រូវតែសងសឹកព្រោះថាបើទោះជាអ៊ីស្រាអែលបាញ់ទម្លាក់ដ្រូនទៅរកមីស៊ីលរបស់អ៊ីរ៉ង់សឹងតែទាំងអស់ក៏ដោយប៉ុន្តែបើមិនសងសឹកគឺអ៊ីរ៉ង់នៅតែបង្ហាញខ្លួនឯងជាប្រទេសងាយបើកការវាយប្រហារលើប្រទេសណាទាំងអស់មិនថាអ៊ីស្រាអែលនោះទេប្រទេសណាក៏ដោយក៏អ៊ីរ៉ង់ក៏ខ្លួនបើកការវាយប្រហារផងដែរកន្លងមកអ៊ីរ៉ង់នេះធ្លាប់បើកការវាយប្រហារដោយបាញ់មីស៊ីលទៅលើប្រទេសសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកគឺប្រទេសអារ៉ាប៊ីសាអូឌីតប៉ុន្តែអ៊ីរ៉ង់បានបដិសេធថាខ្លួនគេមិនបានបើកការវាយប្រហារនោះទេតែចារកម្មរបស់អាមេរិកថាគ្រាប់មីស៊ីលនេះជាគ្រាប់មីស៊ីលរបស់អ៊ីរ៉ង់អ៊ីរ៉ង់នៅតែប្រកែកថាទោះបីគ្រាប់មីស៊ីលរបស់ខ្លួនក៏ដោយវាមិនមែនបាញ់ចេញពីទឹកដីរបស់អ៊ីរ៉ង់នោះទេប៉ុន្តែអារ៉ាប៊ីសាអូឌីតនៅពីនោះស្ថិតក្នុងភាពអត់ធ្មត់បំផុតដែលបានកើតឡើងកាលពីមុនសម័យនៃរដ្ឋការរបស់លោកជូបៃដិននេះគឺក្នុងអន្តរការរបស់លោកដូណាល់ត្រាំប៉ុន្តែឥឡូវនេះស្ថានភាពនៅតំបន់មជ្ឈមបូព៌ាត្រូវបានរៀបកម្មថាអ៊ីស្រាអែលចាប់ផ្ដើមបើកការវាយប្រហារទាំងព្រឹកព្រលឹមនេះគឺមិនដូចអ៊ីរ៉ង់បើកការវាយប្រហារលើអ៊ីស្រាអែលទាំងកណ្ដាលអាធ្រាត្រនោះទេបណ្ដាញផ្សាយព័ត៌មានអន្តរជាតិ ABC LBC ចុះផ្សាយថាវាជាសញ្ញាដែលអ៊ីស្រាអែលទំនងប្រាប់អ៊ីរ៉ង់ថាចាប់ពីពេលនេះតទៅអ៊ីស្រាអែលបើកការវាយប្រហារលើអ៊ីរ៉ង់ហើយទោះវាយប្រហារទៅលើទីតាំងណាក៏ដោយក៏អ៊ីស្រាអែលអាចបាញ់វាយប្រហារផងដែរសូម្បីតែការដ្ឋាននៃការផលិតថាមពលនុយក្លេអ៊ែរនិងក្បាលគ្រាប់នុយក្លេអ៊ែររបស់អ៊ីរ៉ង់ក៏អ៊ីស្រាអែលបាញ់តម្រង់ផងដែរសេចក្តីរាយការណ៍របស់បណ្ដាញផ្សាយព័ត៌មានអ៊ីរ៉ង់បានចុះផ្សាយថាកងទ័ពអ៊ីរ៉ង់បានបើកការវាយប្រហារដោយបាញ់ទម្លាក់ដ្រូនយ៉ាងតិច3គ្រឿងជាដ្រូនតូចៗរបស់អ៊ីស្រាអែលដែលធ្លាក់នៅក្បែរទីក្រុង Isfahan ស្ថិតនៅភាគកណ្ដាលនៃប្រទេសអ៊ីរ៉ង់ក្នុងសារមួយដ
ែត្រូវបានបង្ហោះលើបណ្ដាញសង្គមអ៊ីចនោះវានាក់នាំពាក្យនៃទីភ្នាក់ងារអវកាសរបស់អ៊ីរ៉ង់លោកហាសាន់ដាលីរីនបានឲ្យដឹងថាដ្រូនជីកច្រើនគ្រឿងត្រូវបានប្រព័ន្ធការពារដែនការរបស់អ៊ីរ៉ង់បាញ់ទម្លាក់ដោយជោគជ័យហើយក្នុងនោះមិនមានការវាយប្រហារដោយមីស៊ីលណាមួយរបស់អ៊ីស្រាអែលនោះទេតែតាមទីភ្នាក់ងារសារព័ត៌មានរបស់អ៊ីរ៉ង់នោះការផ្ទុះចំនួន3លើកបានកាត់ឡើងនៅក្បែរមូលដ្ឋានទ័ពអាកាសរបស់អ៊ីរ៉ង់ហ្សេនការីស្ថិតនៅទីក្រុងហ្សាហ្វានប៉ុន្តែมันបានបង្កការខូចខាតដល់រោងចក្រនុយក្លេអ៊ែររបស់អ៊ីរ៉ង់នៅទីក្រុងនីទីសារព័ត៌មានរបស់បណ្ដាញផ្សាយព័ត៌មាន BBC News បានធ្វើសេចក្តីរាយការណ៍ថាមីស៊ីលរបស់អ៊ីស្រាអែលពិតជាបានបើកការវាយប្រហារលើគោលដៅមួយស្ថិតនៅក្នុងទឹកដីទីក្រុងអ៊ីរ៉ង់កាលពីព្រឹកព្រលឹមចូលដល់ថ្ងៃសុក្រទី19មេសានេះដែលអ៊ីស្រាអែលបានប្រកាសថាជាការសងសឹករបស់ខ្លួនរយៈពេលប្រមាណថ្ងៃមុខនេះជាមួយគ្នានេះបណ្ដាញផ្សាយព័ត៌មានរបស់ទូរទស្សន៍ CNN របស់អាមេរិកនោះក៏បានធ្វើសេចក្តីរាយការណ៍ថាជើងហោះហើរជាច្រើននៅក្នុងប្រទេសអ៊ីរ៉ង់ត្រូវបានប្រកាសឲ្យផ្អាកការហោះហើរទាំងអស់ចំណែកឯសហរដ្ឋអាមេរិកនោះវិញតែងតែប្រាប់អ៊ីស្រាអែលកុំឲ្យបើកការសងសឹកទៅលើអ៊ីរ៉ង់ឲ្យសោះប្រធានាធិបតីជូបៃដិនសហរដ្ឋអាមេរិកនេះនឹងមន្ត្រីប៉ង់ទីកូនតែងតែប្រាប់អ៊ីស្រាអែលថាឲ្យថិតនៅក្នុងភាពអត់ធ្មត់ពួកប្រចាំប្រទេសនៅតែប្រាប់ឲ្យអ៊ីស្រាអែលថិតនៅក្នុងភាពអត់ធ្មត់តែអ៊ីស្រាអែលគឺនាយករដ្ឋមន្ត្រីរបស់ប្រទេសនេះបេនយ៉ាមិនណេតានយ៉ាហ៊ូបានថ្លែងថាអ៊ីស្រាអែលមានសិទ្ធិរាយការណ៍ពីខ្លួនដោយមិនទទួលយកការព្រមានការអំពាវនាវរបស់ប្រទេសសហព័ន្ធមិត្តទាំងអស់រាប់ទាំងសហរដ្ឋអាមេរិកផងដែរហើយថាអ៊ីស្រាអែលមានសិទ្ធិក្នុងការវាយបកការពីខ្លួននេះគឺមានសមត្ថភាពក្នុងការទប់ទល់ក្នុងការវាយបករបស់អ៊ីរ៉ង់នេះគ្រប់គ្រាន់អស់ទៅហើយមន្ត្រីជាន់ខ្ពស់របស់សហរដ្ឋអាមេរិកបានចំដែងការព្រួយបារម្ភថាអ៊ីស្រាអែលទំនងមិនស្ដាប់ការផ្ដល់ដំបូន្មានឬការអំពាវនាវរបស់ពួកប្រចាំប្រទេសនោះទេហើយថាការវាយប្រហាររបស់អ៊ីស្រាអែលអ៊ីរ៉ង់អាចនឹងឆ្លើយតបវិញក្នុងកម្រិតណាមួយថែមទៀតតែយ៉ាងណាមកដល់ពេលនេះគឺមកដល់ម៉ោងនេះបើតាមសេចក្តីរាយការណ៍មកថាសហរដ្ឋអាមេរិកកំពុងតាមដានយ៉ាងខ្លាំងនាវាចម្បាំងរបស់សហរដ្ឋអាមេរិកនៅសមុទ្រមីឌីតេរ៉ាណេឈូងសមុទ្រប៉ែកនៅសមុទ្រក្រហមនៅសមុទ្រអេដែនកំពុងតែធ្វើចលនាកងទ័ពរបស់ខ្លួនប៉ុន្តែមិនទាន់ទទួលបានសញ្ញាណាមួយថាសហរដ្ឋអាមេរិកត្រូវប្រឹងប្រែងការដើម្បីជួយអ៊ីស្រាអែលឬក៏យ៉ាងណានោះទីប៉ុន្តែមេទ័ពរបស់សហរដ្ឋអាមេរិកបញ្ជាការដ្ឋានរបស់សហរដ្ឋអាមេរិកនៅមជ្ឈមបូព៌ាត្រៀមលក្ខណៈហើយគឺបានប្រកាសថាបើទោះជាសហរដ្ឋអាមេរិកមិនប្រកាសជួយអន្តរាគមន៍អ៊ីស្រាអែលក៏ដោយនោះប៉ុន្តែអាមេរិកត្រូវប្រុងប្រយ័ត្នព្រោះចាំមិនចង់វាអាចមានការបាញ់គ្រាប់មីស៊ីលណាមួយពីតំបន់ណាមួយមកលើនាវាចម្បាំងរបស់សហរដ្ឋអាមេរិកឬមូលដ្ឋានទ័ពអាមេរិកនៅមជ្ឈមបូព៌ាដែលនាំឲ្យអាមេរិកត្រូវតែប្រតិកម្មតែយ៉ាងណាមន្ត្រីយោធារបស់សហរដ្ឋអាមេរិកនៅមជ្ឈមបូព៌ាបានអាងថាអ៊ីស្រាអែលពិតជាបានបាញ់មីស៊ីលលើអ៊ីរ៉ង់មែនបើទោះជាយ៉ាងណាគឺគ្រាប់មីស៊ីលរបស់អ៊ីស្រាអែលនោះទំនងធ្លាក់ចំគោលដៅនៃការវាយប្រហារលើទឹកដីរាជប្រទេសអ៊ីរ៉ង់ផងដែរគូមន្ត្រីអាមេរិកនៅមជ្ឈមបូព៌ាបានថ្លែងថាអ៊ីស្រាអែលពិតជាផ្ដល់សញ្ញាប្រាប់ទៅអ៊ីរ៉ង់ថាចាប់ពីម៉ោងនេះតទៅគឺការវាយប្រហាររបស់អ៊ីស្រាអែលចាប់ផ្ដើមវាយប្រហារលើទឹកដីនៃប្រទេសអ៊ីរ៉ង់ហើយសេចក្តីរាយការណ៍ជាច្រើនទៀតបានចុះផ្សាយថាអ៊ីស្រាអែលមិនត្រឹមតែបើកការវាយប្រហារទៅលើទឹកដីនៃប្រទេសអ៊ីរ៉ង់នោះទេទៅលើទឹកដីនៃប្រទេសសេរីប្រទេសលីបង់ក៏អ៊ីស្រាអែលចាប់ផ្ដើមបើកការវាយប្រហារផងដែរដោយបាញ់គ្រាប់មីស៊ីលបាញ់ចេញពីយន្តហោះចម្បាំងទៀតផងសាយវ៉ាសិនតោនរបស់សហរដ្ឋអាមេរិកនៅវិញចុះផ្សាយថាបើទោះជាប្រព័ន្ធមីស៊ីលការពារដែនការរបស់អ៊ីរ៉ង់បាញ់ធ្លាក់ drone របស់អ៊ីស្រាអែលក៏ដោយប៉ុន្តែមីស៊ីលរបស់អ៊ីស្រាអែលដែលធ្លាក់ចូលទៅមូលដ្ឋានទ័ពអាកាសរបស់អ៊ីរ៉ង់មួយកន្លែងនៅភាគកណ្ដាលនៃប្រទេសអ៊ីរ៉ង់នោះចំណងប្រព័ន្ធមីស៊ីលរបស់អ៊ីរ៉ង់ចាប់មិនទាន់នោះទីអ្នកជំនាញអ្នកវិភាគមើលឃើញថាបើគ្រាប់មីស៊ីលមួយគ្រាប់នេះត្រូវបានបាញ់ធ្លាក់ហើយចូលទៅទឹកដីអ៊ីរ៉ង់ដោយបាញ់ចំមូលដ្ឋានទ័ពអាកាសរបស់អ៊ីរ៉ង់ទៀតផងនោះហើយមីស៊ីលនេះទំនងសម្ដៅវាយប្រហារទៅលើមូលដ្ឋាននៃការស្ថាបនាគ្រាប់នុយក្លេអ៊ែររបស់អ៊ីរ៉ង់នោះវាបានបង្ហាញថាប្រព័ន្ធការពារដែនការរបស់អ៊ីរ៉ង់មិនមានភាពខ្លាំងដូចទេបើធៀបនឹងអ៊ីស្រាអែលពិភពលោកកំពុងតែដាក់ការព្រមានថាចាប់ពីម៉ោងនេះតទៅទំនងស្ថានភាពនៅមជ្ឈមបូព៌ាកាន់តែឡើងកម្ដៅខ្លាំងហើយថាតើអ៊ីរ៉ង់អាចទទួលយកបានទីការវាយប្រហារសងសឹករបស់អ៊ីស្រាអែលក្នុងកម្រិតតូចនេះហើយអ៊ីរ៉ង់ទំនងនឹងបើកការវាយប្រហារវិញតែជាមួយគ្នានេះអ៊ីស្រាអែលប្រកាសថាខ្លួនគី
មានការគ្រប់គ្រងស្ថានភាពគ្រប់គ្រាន់ហើយបើទោះជាអ៊ីរ៉ង់បើកការវាយប្រហារក៏អ៊ីស្រាអែលមានសមត្ថភាពក្នុងការទប់ទល់ជាមួយនឹងការវាយបករបស់អ៊ីរ៉ង់វិញផងដែរសូមជម្រាបថាប្រទេសអ៊ីស្រាអែលនិងប្រទេសអ៊ីរ៉ង់នេះគឺជាសត្រូវប្រវត្តិសាស្ត្រនឹងគ្នាជាច្រើនទសវត្សរ៍មកហើយពិភពលោកនៅតែបង្ហាញថាភ្លើងសង្គ្រាមនៅមជ្ឈមបូព៌ាអាចនឹងចាប់ផ្ដើមផ្ទុះចាប់ពីម៉ោងនេះតទៅក៏ថាបាន